ព្រឹកថ្ងៃទី2ខែមេសាឆ្នាំ2020អាយដាមម៉ោធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានជួបសំណេះសំណាលជាមួយក្រុមយុវជនទាំង4ដែលជាកម្លាំងប្រយុទ្ធនិងជាក្បាលម៉ាស៊ីនធំមានសហភាពសហព័ន្ធយុវជនកម្ពុជាសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពយុវជនគណបកនិងយុវជនក្មេងវត្តដើម្បីផ្តល់អនុសាសន៍បន្ថែមក្នុងការចោះសួរសុខទុក្ខប្រជាពលរដ្ឋដោយផ្ទាល់នៅក្នុងមូលដ្ឋានការគ្រប់គ្រងអ្នកចំណាក់ស្រុកដោះស្រាយបញ្ហាខ្វះខាតស្បៀងនិងការនាំយកគ្រាប់ពូជបន្លែសុវត្ថិភាពជូនប្រជាពលរដ្ឋដាំខណៈពេលដែលមិនអាចចិញ្ចឹមទៅណាបានក្នុងអំឡុងពេលមេរោគ COVID-19 កំពុងវាយលុកជាសកលសពថ្ងៃនេះកិច្ចប្រជុំបានធ្វើនៅលើវេទិកាសាលាខេត្តដែលមានការចូលរួមពីលោកអឹងកំលៀងនិងលោកស្រីម៉ែនផូលីអភិបាលរងនៃគណៈអភិបាលខេត្តផងដែរអាយដាមម៉ោធនិនបានដាក់ទិសដៅឲ្យលោកអឹងកំលៀងអភិបាលរងខេត្តនិងជាប្រធានយុវជនខេត្តអាយដាមរ៉ែមសាមឿនអាយដាមហេងត្រីសមាជិកក្រុមប្រឹក្សាខេត្តលោកសំរិទ្ធអេងប្រធានក្រុមប្រឹក្សាក្រុងលោកចាប់នាងអភិបាលក្រុងពោធិ៍សាត់និងលោកឡាយវិសិដ្ឋប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទបែងចែកក្រុមយុវជនឲ្យបានច្បាស់លាស់ទៅតាមគោលដៅក្នុងការធ្វើសកម្មភាពនេះក្រុមយុវជនត្រូវចោះជួបជាមួយប្រជាពលរដ្ឋតាមមូលដ្ឋានហើយក្តាប់ឲ្យបានរកបញ្ហាប្រឈមនានារបស់ពួកគាត់ដូចជាខ្វះខាតស្បៀងយើងត្រូវផ្តល់ស្បៀងខ្វះខាតទឹកយើងត្រូវជីអណ្ដូងទឹកខ្វះពូជបន្លែយើងត្រូវផ្តល់ពូជបន្លែគ្រប់គ្រងឲ្យបានអ្នកចំណាក់ស្រុកដែលត្រឡប់មកវិញនិងបញ្ហាផ្សេងៗទៀតអាយដាមម៉ោធនិនមានប្រសាសន៍ថាកន្លងមកនេះយើងបានធ្វើសកម្មភាពស្របទៅតាមការណែនាំរបស់រាជរដ្ឋាភិបាលការណែនាំរបស់ក្រសួងសុខាភិបាលគឺផ្សព្វផ្សាយលើផ្ទៃខេត្តទាំងមូលប៉ុន្តែអាយដាមគិតថានៅមិនទាន់បានជ្រាបទៅដល់ស្រទាប់ប្រជាពលរដ្ឋទាំងអស់នោះឡើយដូច្នេះនៅពេលដែលយើងចង់ទៅធ្វើសកម្មភាពចែកគ្រាប់ពូជបន្លែយើងត្រូវធ្វើការផ្សព្វផ្សាយបន្ថែមអំពីវិធានការការទប់ស្កាត់នៃមេរោគ COVID-19 ដែលយើងមានការសង្ស័យទៅលើកូនក្មួយមកពីស្រុកគេបាញ់កម្ដៅហើយអត់មានអីសោះនោះប៉ុន្តែក្រោយមកស្រាប់តែមានបញ្ហាអញ្ចេះអញ្ចោះវិញយើងត្រូវរៀបការនិងដឹកជញ្ជូនពួកគេទៅកាន់ផ្នែកសុខាភិបាលដែលជាកម្លាំងអន្តរាគមន៍ជាបន្ទាន់អាយដាមម៉ាធនិនបញ្ជាក់ថាយើងបានរៀបចំកន្លែងសម្រាប់អ្នកឆ្លងមេរោគ COVID-19 ស្នាក់នៅរួចជាស្រេចហើយទី1នៅមណ្ឌលសុខភាពស្រុកកណ្ដៀងនិងទី2នៅមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈរលាំងព្រមទាំងមានគ្រូពេទ្យអន្តរាគមន៍ចំនួន65នាក់គ្រូពេទ្យមើលសម្ណាក់16នាក់និងឡានពេទ្យចំនួន5គ្រឿងឯកឧត្តមអភិបាលខេត្តសូមឲ្យកម្លាំងយុវជនទាំងអស់ចូលរួមជាមួយអាជ្ញាធរមូលដ្ឋានខិតខំផ្សព្វផ្សាយតាមដាននិងក្តោបឲ្យបានរកការវិលត្រឡប់របស់ប្រជាពលរដ្ឋនឹងកូនក្មួយមកពីក្រៅប្រទេសដើម្បីការពារទប់ស្កាត់មេរោគ COVID-19 កុំឲ្យមានការឆ្លងបន្តមកដល់អ្នកនៅក្នុងប្រទេសជាមួយគ្នានោះអាយដាមក៏បានកោតសរសើរចំពោះការខិតខំប្រឹងប្រែងធ្វើអស់ពីកម្លាំងកាយចិត្តរបស់មន្ត្រីអង្គភាពនិងអាជ្ញាធរពាក់ព័ន្ធទាំងអស់នៅតាមភូមិសាស្ត្ររៀងៗខ្លួនដែលបានបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋបានល្អប្រសើរពិសេសសកម្មភាពចុះផ្សព្វផ្សាយព័ត៌មានអំពីការការពារទប់ស្កាត់នៃការរីករាលដាលមេរោគ COVID-19 ដែលកំពុងមានការព្រួយបារម្ភសប្តាហ៍នេះ